ទឹកខាងជើងអោណាក៏ដឹកងើយដល់ហើយយល់បងហើយបាយបាយទឹកខាងជើងអីធ្វើបុណ្យកឋិនភូមិយើងសង្សារមុំបងហើយប្រពៃណីសាសនាអើធ្វើបុណ្យកឋិនភូមិយើងសង្សារមុំបងហើយប្រពៃណីសាសនាជីវោបរិខាអមត្របច្ច័យផងដែរសំពុតតាដងនឹងស្បងជីវោបរិខាអមត្របច្ច័យផងដែរកសាងវត្តវាសាលាហូហែពៀនថ្នល់ឲ្យខ្មែរកាន់តែតានកាន់កសាងវត្តវាសាលាហូមានថ្នល់ឲ្យខ្មែរកាន់តែឋានឋានបើទៀនមានស្បងព្រះសង្ឃទទួលបរិស័ទណាយស្រងស្រួលបានបន់គ្រប់ប្រាណអានីសង្ឃូតាជួងអិនស្រាកុសលឡើយផុនមកអ
ងជីវបរិខាអមត្របច្ច័យផងដែរសំពុតាដកនឹងសបងជីវបរិខាអមត្របច្ច័យផងដែរកសាងវត្តវាសាលាហូហែពៀនថ្នល់ឲ្យខ្មែរកាន់តែឋានកាន់កសាងវត្តវាសាលាហូណល់ឲ្យខ្មែរកាន់តែឋានឋានមើលទៀនមានស្បងព្រះសង្ឃទទួលបរិស័ទណាយស្រស់ស្រួលបានបន់ក្រុមប្រាណាមើលទៀនមានស្បងព្រះសង្ឃទទួលបរិស័ទណាយស្រស់ស្រួលបានបន់ក្រុមប្រាណាអានីសង្ឃគុំតាយងអន្តាសុខសលាអានីសង